ធ្វើឲ្យឲ្យមានខ្មែរយើងមកកោះកនេះជាកិត្តិយសយ៉ាងជ្រាលជ្រៅបំផុតដែលខ្មែរយើងបានអញ្ជើញមកចូលរួមក្នុងពិធីដ៏អស្ចារ្យដ៏អស្ចារ្យដែលមានជាអំប្រពៃណីជាអ្វីដែលញ៉ាំរបស់ដើម្បីខ្មែរយើងហើយយើងការធ្វើនេះដោយការតាក់ទងតំណែងពីវិទ្យាសាស្ត្ររបស់គេចង់បានពីប្រពៃណីនិងថារបស់យើងជាជំនឿហើយ ដើម្បីចង់ដល់ប្រពៃណីខ្មែររបស់យើងថាប្រពៃណីខ្មែររបស់យើងមានតាំងពី ប្រពៃណីខ្មែរយើងក៏មានតាំងពីយូរលង់ណាស់មកហើយបើយើងរាប់10ពាន់យើង100 10,000 10,000មកហើយដែលយើងបានមានប្រពៃណីនេះដែលជាប្រពៃណីរបស់ខ្មែរតាំងពីផ្នែកពុទ្ធសាសនាហើយបងប្អូនបានជួយឲ្យមានសំស្វាធីជាយន្តជាបុគ្គលតាមនៃការជំនន់ហើយជាច្បាប់ដើម្បីជាកិត្តិយសនិងជាពរជ័យសម្រាប់មួយផ្សេងៗជាប្រពៃណីរបស់ខ្មែរយើងដែលធ្វើនៅជាឥទ្ធិពលរបស់ខ្មែរសូមជម្រាបដល់ខ្មែរយើងមកបងប្អូនយ៉ាង100 10,000ក្នុងឯកតារបស់លោកសប្បាយរីករាយហើយចិត្តរំភើបយ៉ាងខ្លាំងដោយឃើញស្មារតីនិងទឹកចិត្តរបស់បងខ្មែរយុវជនខ្មែរនារីខ្មែរកុមារាកុមារីនិងចាស់ទុំដែលបានជួយដល់ថ្ងៃនេះក្នុងនាមជាអ្នកមកជួយគ្រប់គ្រងក្នុងពិធីដ៏អស្ចារ្យ បាទហើយចូលរួមជាតាំងពីថាតាំងពីគេគឺទៅក្នុងប្រហែលឆ្នាំម្ដងបានលើឲ្យថាមិនមែនជាការគេខ្លួនដើម្បីបំរុងឡើងទេសូម្បីថាពេលខ្លះគឺបានពេលនេះយើងក៏មានបំរុងឡើងក្នុងរយៈឆ្នាំម្ដងហើយចឹងបងបើបងសូមការសូមឲ្យបងប្អូនការឲ្យបានឲ្យរ តាមចំណូលចំណងចិត្តរបស់លោកគ្រូសូមតាមក្នុងពិធីដ៏អត្តតនេះគួរណាស់យើងទាំងអស់គ្នាមានពិធីស្នើសុំទាំងព្រះសង្ឃទាំងទាំងអស់គ្នាក្នុងរដ្ឋវិទ្យាល័យយើងទាំងមូលឲ្យបង្កើតម្ដងទៀតនៅឆ្នាំណាមួយដើម្បីផ្សព្វផ្សាយនៅក្នុងមុខរបស់យើងនៅប្រពៃណីរបស់យើងឲ្យបានតទៅទៀតរហូតអវសានដែលយើងរស់នៅក្នុងប្រទេសនេះដើម្បីបង្ហាញអំពីច្បាប់ទម្លាប់ជំនាញទម្លាប់បង្ហាញរបស់យើងជាប្រពៃណីរបស់យើងដូចមាននៅក្នុងថ្ងៃនេះហើយឲ្យរឹតតែអត់អត់ជាថ្ងៃនេះតទៅទៀត បាទអរគុណតែបានក្នុងពលាដល់ពេលតម្លៃមកឲ្យបានបង ជួយនេះក៏បាទបាទចេញសុំស្នាក់ឲ្យមានបន្តតទៅទៀតយ៉ាងអស្ចារ្យឲ្យយើងបានមានលេខក្នុងវីដេអូស្រាប់សូមអរគុណ បាទជំរាបសួរបងជំរាបសួរបាទថ្ងៃនេះខ្ញុំបានឃើញជាជនខ្មែរយើងបានមកពីតច្រើនតនៅវិទ្យាល័យវិទ្យាល័យម៉ាឡេស៊ីបាទបាទតើលោកយល់យ៉ាងម៉េចដែរនៅពេលដែលថាជនជាតិខ្មែរយើងនៅពេលដែលប្រវត្តិពិធីម្ដងម្ដងយើងឃើញថាជនជាតិខ្មែរយើងចេះស្រឡាញ់គ្នានិងចេះជួយគាំទ្រគ្នាណាស់បាទហើយចឹងហើយថ្ងៃនេះគេប្រកាស Cambodia Festival ដើម្បីសបញ្ជាក់ថាប្រពៃណីខ្មែរនិងវប្បធម៌ខ្មែរដែលមានជាយូរណាស់មកហើយហើយថ្ងៃនេះយើងបានឃើញហើយថាលើឆាកទាំងខាងសូខាងអីនោះនោះក៏គេបានតាំងពីគាត់ពីផ្ទះនិងបាយបីដកអ្វីអ្វីគឺបែបយ៉ាងពីបញ្ជាក់ពីវប្បធម៌នៃប្រទេសកម្ពុជាយើងតើលោកមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលគេបានប្រារព្ធពិធីនេះឡើងមក មានអារម្មណ៍សប្បាយរីករាយខ្លាំងណាស់ដោយឃើញថាប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាបានមកជុំរួមកកកហើយម្យ៉ាងទៀតគឺខ្មែរយើងឃើញថាប្រពៃណីរបស់ជាតិយើងដែលមានពីអតីតកាលមកថាយើងអត់ភ្លេចទេយើងនៅតែរក្សាខ្ជាប់តទៅទៀតហើយម្យ៉ាងមួយវិញទៀតដូចខាងពុទ្ធសាសនាជាដើមគឺថាព្រះសង្ឃក្តីគឺឧបាសកឧបាសិកាចំណុះជើងវត្តគ្រប់វត្តទាំងអស់នៅក្នុងវិទ្យាល័យនេះទាំងអស់ក៏នាំគ្នាគឺថាចាប់អារម្មណ៍ទាំងអស់ឮថាតាំងពីពរជាបុណ្យរបស់ប្រពៃណីរបស់ជាតិខ្មែរនាំគ្នាមកចូលរួមយ៉ាងអធិកអធមមួយម្យ៉ាងមួយវិញទៀតគឺបញ្ជាក់ឲ្យឃើញច្បាស់ថាទឹកចិត្តរបស់កម្ពុជារបស់យើងនៅថែរក្សាប្រពៃណីជាតិរបស់ខ្មែរហើយនឹងតាមពុទ្ធសាសនាខ្មែរដែរ ចូលលោកអ៊ំគិតថាខ្ញុំចង់សួរលោកអ៊ំថាកម្មវិធីនេះគេនឹងប្រព្រឹត្តឡើងនៅជារៀងរាល់ឆ្នាំឬក៏ប្រហែលឆ្នាំម្ដង បាទដែលពេលកំណត់ដែលគេត្រូវការដើម្បីឲ្យធ្វើពិធីនេះគឺបានប្រាប់មកតែក្នុងឆ្នាំនេះទេព្រោះកាលពីឆ្នាំមុនមុនមកមានតែប្រទេសនានាដែលគេធ្វើ ហើយប្រជាជនខ្មែរយើងមិនដែលមានធ្វើដែលដូចជាឆ្នាំនេះទេ អញ្ចឹងបានន័យថាជារៀងរាល់ឆ្នាំគឺគេបានឲ្យធ្វើជារៀងរាល់ឆ្នាំទេគឺគេរៀងរាល់ឆ្នាំគឺគេមកប្រទេសមួយទៅប្រទេសមួយតែអញ្ចឹងបង បាទចឹងហើយទៀតបាទ បាទហើយចឹងដែរបងអ៊ំក៏ចង់ឲ្យគេមានគេធ្វើបន្តទៀតដើម្បីឲ្យបញ្ជាក់នៅអ្វីដែលច្រើនដែលខ្មែរយើងមានដែលយើងមិនទាន់បញ្ចេញមកអស់ដោយសារតែពេលវេលាយើងវាខ្លីពេកក្នុងការរៀបចំយើងមានការខ្វះខាតបន្តិចបន្តួចខាងបច្ចេកទេសឬមួយក៏រៀបចំមិនបានល្អដូច្នេះហើយលោកអ៊ំនៅក្នុងថ្ងៃក្រោយគឺនឹងធ្វើបានធ្វើម្ដងទៀតឬមួយយ៉ាងណាបាទ ថ្ងៃក្រោយបើសិនណាតែមានឱកាសអាចខ្មែរយើងបានប្រារព្ធធ្វើពិធីនេះតទៅទៀតគឺមានពិធីនឹងច្រើនជាងនេះតទៅទៀតមិនអត់អស់ទេពីព្រោះប្រពៃណីរបស់ជាតិខ្មែរតាំងពីបុរាណកាលមកគឺថាមានច្រើនជាងនេះទៀតប៉ុន្តែពេលនេះជាពេលដែលវេលាខ្លីពេកគឺថារៀបចំមិនបានតន់សមរម្យបាទបើសិនណាតែថាក្នុងពេលវេលាប្រារព្ធធ្វើនៅក្នុងឆ្នាំណាទៅអនាគតទៀតគឺខ្មែរយើងនឹងប្រមូលតែគ្រឿងសម្ភារៈឧបករណ៍សពគ្រប់ទាំងអស់ហើយនឹងប្រពៃណីរបស់ជាតិខ្មែរយើងឲ្យបានច្រើនជាងនេះតទៅទៀត បាទខ្ញុំសូមអរគុណបង បាទអរគុណហើយបាទអរគុណ It's okay. Okay. So, why do you think it's important to have a festival like this? It is very important for Cambodian community as a whole. I first discussed with Maria Lambert. I think it's very important for Cambodian to show to multicultural community in Victoria. I think it's very important. Many other community have conduct their festival, and we thought that it's Cambodian terms, an opportunity to show to Victorian community that Cambodian have a rich culture and grown up in Australian society. Right. And what's been your involvement with the festival? Well, initially we set up and I advised Miran how many community, Cambodian community in Victoria and who should get involved and mobilize the teams together so every committee and subcommittee have input into this festival, so everyone would be contribute to this one, and I think it's quite important. It's for Cambodian to show this sort of rich culture, and it is important that we as Cambodian community that can